បាទសូមគោរពនិងជម្រាបសួរតរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានប a program នៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវិលីខណៈនេះដែរខ្ញុំឆ្លៀតលោកយនអត្តបតព្រមានថ្មីមិធិរឲ្យសម្រាប់ជទជូនពុកម៉ែបងប្អូនទស្សនាកំសាន្តនិងមានចំណងជើងថាកណ្ដៅស្លឹកត្រជាឆាវញ៉ែនាងត្រីដណ្ណាផ្ញាសាទៅកាន់ពួក មាត់ស្អុយទាំងឡាយឈប់បានឈប់ទៅបើមិនចង់បាទតែមុននឹងឈានចូលទៅដល់ខ្លឹមសារបាទនាងអតរបតខាងក្រោមសូមពុកម៉ែបងប្អូនបាទកុំភ្លេចជួយ subscribe like និង share ម្នាក់មួយបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទមកចេះហាងពេជ្រដល់លបីឈ្មោះនឹងមានចិត្តធម៌នៅនាងត្រីដាណាគ្រប់គ្នាបានស្គាល់តាមរយៈមនុស្សធម៌នឹងការជួយដល់ទីបាទតលក្រលទទួលការលំបាកទាំងមូលដល់ល្អប្រសើរមួយនេះ បានធ្វើឲ្យមហាជនគ្រប់គ្នាកាន់សរសើរពីទឹកចិត្តដ៏ប្រពៃរបស់អ្នកនាង។បើដលៃកាលពីថ្ងៃទី9ខែកក្កដាឆ្នាំ2020នេះក ُن ឡងទៅអ្នកនាងក្តៅស្លឹកត្រជាពេកក៏បានបង្ហោះសារលើបណ្ដាញសង្គមរបស់ខ្លួនថាផ្ញាសារទៅពួកមាត់ស្អុយដែលធ្វើមិនតวนដូចឲ្យមានចិត្តបាក់ក្តៅក្រហាយរាល់ថ្ងៃផងថារាល់ថ្ងៃបាហត់ទេដែលខ្ញុំខំធ្វើតាមផងស្រេចក្តែងក្តែងឧតផងស្រេចជេ បាទគេជាឯងគ្រប់គ្នាដូចជាមានអ umnut លឺខ្លួនឯងខ្លាំងណាស់បាទនោះមានខ្មាស់នាងខ្ញុំខ្លះទេបាទគេមិនដឹងក៏ខ្ញុំដឹងដែរចុះហេតុអ្វីនៅតែកខខ្លួនឯងទៀតបាទសួរដោយឆោតស្មានថាខ្ញុំមិនតបបាទតនឹងខ្លាចមែនអឬកថាខ្ញុំចាញ់ឬកថាគីឡូអ្នកឆ្ងល់ជាងខ្ញុំបាទហេ សូមប្របានតិចថាចៃដនាគីឡូ55គីឡូក comp 1កបី62បើរៀងធ្ងន់បន្តិចបើសាចុងក្រោយបើមិនចង់ខ្មាស់គេទេសូមឈប់យករូបខ្ញុំនឹងឈ្មោះខ្ញុំទៅនិយាយទៀតប្រយ័ត្នញៀងខ្ញុំលែងទុកមុខអោយបញ្ជាក់គ្រប់គ្នាមិនទាន់ដឹងប៉ុន្តែខ្ញុំដឹងហើយបាទអ្នកនៅក្រសួងដឹង បងចាស់សម្រាប់អត្តបទប្រមានដែលតោងទៅនឹងអ្នកនាងត្រីដាណាក៏មានតែប៉ុណ្្នឹងបងខ្ញុំសូមអរគុណសូមគោរពលា